Good morning, Arun Susdai. I want to show you the ice. The កកចង់និយាយថាពេលភ្លៀងមកណាវាតិចខ្លាំងវាទៅជាកកជាកកជាពិសេសកកជាផ្ទាំងអញ្ចឹងមិនវាមកជន់អញ្ចឹងពេលដើរទៅល្អ step on no not fall please careful I'll run and slide on the sidewalk. វាទឹកកកអញ្ចឹងហាមវាមកជន់ហ្នឹងប៉ុន្តែវាមិនក្រាស់ពេកទេប៉ុន្តែដល់ដួលបាក់ជើងបាក់ជង្គង់បានណា Yeah it's icy. Money. Look at that. អានេះស្មៅខ្ញុំហ្នឹងនេះទាំងអស់ចឹងក៏ទាំងនេះនេះចយបងប្អូនមើលនេះមកជន់ចឹងនេះមកជន់ចឹងតែកោវានេះនេះតែកោអផមនេះហ្នឹងហើយខ្ញុំឲ្យប្តីខ្ញុំមើលកោហាឡាននោះតិចបាទនេះណាឡានសំណប់ចិត្តនេះBob, can you scrap the... Okay. All right. Yeah, go ahead. That's pretty hard. Yep, well. Thick ice. That's too hard. Wow. How young tower?យើងធ្វើឈូសទាំងអស់មានតាំងពីអញ្ចឹងមកមើល try it a tiny bit of one ហ្នឹងហើយយើងធ្វើកោសអញ្ចឹងកោសអញ្ចឹងរហូតមើលគេហើយមកញ៉ាំឲ្យមកខាងក្នុងតើខាងក្នុងហ្នឹងមើលមិនឃើញឃើញហ៎អញ្ចឹងមកញ៉ាំធ្វើកោសវាហ្នឹងហ្នឹងហើយAy but in this on the street you know plow នឹងក៏តកតវាមិនប្រលទេណាបងប្អូននេះតកហ្មងតែក៏ណងនេះថ្ងៃល្អជាងទៅទីទៀតនឹងលេអស់តែម្សិលមិញថ្ងៃពេញដែលវានេះណានឹងហ្នឹងអរគុណច្រើនហើយចង់មានតែប៉ុណ្្នឹងទេ Thank you so much for watching. Here you go.